ឆ្នាំនេះពិសេសមែនតែនគឺបាននាំកូនអាល្លឺម៉ង់មកសែនឆេងមេងគុំថាតែកូនអាល្លឺម៉ង់ហ៎បងប្អូនណាខ្ញុំខានមកសែនឆេងមេងជិត10ឆ្នាំហើយចឹងហើយសម្រាប់ខ្ញុំក៏ពិសេសដែរនិយាយទៅពិសេសពិសេសយកត្មងព្រោះដោយសារនាំចៅទួតនេះមកសែនឡៅកុងឡៅម៉ាទោះជាឡៅកុងឡៅម៉ាដែលបានឃើញមុខអូនក៏ដោយក៏អូនបានមកសែនឡៅកុងឡៅម៉ាដែរចាំបានឡានចង់ Mama, your eyes. ចង់បានណានគេឲ្យឥឡូវងខ្ទើតចាឃើញកាច់កាច់អញ្ចឹងទេតែអត់ហ៊ានមកហៀគេទេតែហៀគេថាអត់គឺអត់ហើយចាឥឡូវនឹងងើបពីដេកបានមកស្ទុះហើយក៏ដល់ម៉ោងបញ្ចុកបាយកូនអញ្ចឹងណាអេបញ្ចុកទៀវច្រឡំចុកបាយបើថាសេលីណាគឺញ៉ាំខ្លួនឯងកប់កប់មាត់តែម្ដងចាហើយឲ្យតែបានគេទៅសើតិចនិយាយពីថាដួសយកដួសយកតែសំខាន់ញ៉ាំបានតែម៉ាន់ម៉ាត់នឹងឃើញអាហៀគេទៅលេងគេហត់ទៅលេងជាមួយអាហៀគេបាត់ទៅគិតទៅក្មេងនេះអញ្ចឹងមែនណាបញ្ជើញចូលផ្ទះឲ្យកូនណាអឺដល់បញ្ជើង សំខាន់ណាស់ឥឡូវរៀបចំនាំគ្នាចេញទៅឆេងមេតែសេលីណាដឹកសក់សក់មករំតយគូនេះអត់យល់ហ្មងណាឥឡូវយើងទៅឆេងមេមិនដែរភ្លាក់បានទេគឺទឹកអប់ Oliver Brand និយាយពីថារវល់ជាមួយកូនមិនក្តៅក៏អត់ភ្លេចដែរលេទឹកអប់ Oliver Brand យើងជាមនុស្សស្រីទៅណាក្តៅក៏កុំឲ្យធំក្លិនខ្លួនឯសោះហើយបើអត់ធំក្លិនខ្លួនឲ្យធំក្លិនក្អប់ក៏កាន់តែល្អទៀតចឹងហើយទឹកអប់ Oliver Brand ទៅណាក៏ខ្ញុំខ្វះបានដែរព្រោះដោយសារវាក្អប់សាហាវតែហ្មងមិនថាទៅដល់ព្រៃវែងទេតិចទៀតទៅដល់អាល្លឺម៉ង់ក៏យកទៅតាមដែរព្រោះមានច្រើនក្លិនច្រើនរសជាតិស្រឡាញ់ក្លិនស្រឡាញ់រសជាតិមួយណាយកមួយហ្នឹងក្អប់ជាប់បានយូរហើយក្លិនចេញមកឡើងហាយហ្មងអត់ចាញ់របស់ brand ថ្លៃថ្លៃខ្ញុំគ្រាន់តែលាបហើយដើរចិត្តគេគេនោះមានសួរថាអឺប្រើអីគេហ្នឹងក្អប់មកនិយាយមែនតើប៉ុន្តែពេលខ្ញុំលាបលេហើយគឺតែងតែបាញ់ទឹកអប់របស់វាហ្មងនិយាយទៅ set របស់វាហ្មងតម្លៃសមរម្យមែនតើសម្រាប់បងប្អូនទៅធ្វើការរងថ្ងៃអីគឺប្រើប៉ុណ្ណឹងគឺល្មមហ្មងបើប្រើឲ្យថ្លៃវាស្ដាយលុយណាភូមិថាគុណភាពហើយក្លិនទៅគឺអត់ចាញ់ទឹកអប់ brand ទេមិនថាបងប្អូនអ្នករស់ស៊ីបងប្អូនអ្នកធ្វើការទិញ Oliver Brand ម្នាក់មួយឈុតពីរឈុតទៅទុកលាបទុកបាញ់ជាប្រចាំចឹងណាចឹងហើយកុំភ្លេច chat ទៅ page នេះកំម្នាក់មួយទៅពិសេសហាបងប្អូនមានដៃគូយប់ឡើងមួយទឹកហើយកុំភ្លេចលាបតែពេលលាបហើយបានដេកមិនបានដេកអត់ដឹងណា ឥឡូវនាំគ្នារៀបចំជិះទៅភ្នោហើយចាមេឃក្តៅចឹងហើយមួកគឺភ្លេចអត់បានទេចា Open that. ចាំបានមែនតា មើលចាំសោទៅយក យេកូនម្ដាយកូនម្ដាយគ្រាន់ឈុតទៅសែនឆេងមេងសោះសិតចង់បានពាក់វ៉ែនតាហើយចុះមកនិយាយពីថាភ្ញាក់ផ្អើលភ្ញាក់ផ្អើលព្រោះដែរបានមកឃើញភ្នោឡៅកងហើយមកបានមកឃើញសុកសែហើយចិត្តចិត្តនឹងសិតតកោទៀតលោកអាត្រូវប៉ាន់ភ្នែកសេលីណាហ្មង អូនមកលេងឡកង់ហើយយកមកយូរទៅដាក់មកយូរហ្មង មកមកមួយមកអរគុណកូនសំបីតអូនហ្វីននឹងក៏បានមកសែនឆេងមេងឡៅកងឡៅម៉ាដែរគិតទៅបើគាត់នៅរស់វិញណាគិតទៅបើសិនជាគាត់នៅរស់មិនដឹងថាគាត់សប្បាយចិត្តយ៉ាងណាទេបើឃើញចៅទូតអញ្ចឹងអីវ៉ាន់នេះដឹងតែស្រឡាញ់ស្ទើលេបត្មងណា Mama, can you? មើលអូនហ្វីននេះក៏សង្ហាអំណោយដែរណា Da, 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 da. អូយគេឲ្យអូនហ្វីនពាក់វ៉ែនតាអូយអូយអូនពូមិញមកមើលអូនហ្វីនវិញមើលនិយាយពីថាសង្ហាអត់សង្ហាបែបតាកប៉ោងណាគេធ្លាប់ត្រូអូនហ្វីនថាអូនហ្វីនដូចតាកប៉ោងនិយាយពីថាដូចដូចឥឡូវដោយសារក្បាលពុះធំពេកចុះហើយក្បាលនឹងសក់រយរយទៀតនិយាយពីថាដូចដូចមកកញ្ញានេះមិនដឹងស្អីទេមើលលើមើលក្រោមអញ្ចឹងណាអឺវិញយ៉ាធ្លាក់ធ្លាក់អូយខ្លាចបងធ្លាក់ដឹកខ្លាចបងធ្លាក់ អានេះគឺថាសាច់ខ្លាច់ប្អូនគេធ្លាក់ស្រឡាញ់ប្អូនពេកណែមួយចរកគេនិយាយថាសិតច្រកចគេឲ្យពាក់បន្តាអញ្ចឹងទៅអូនិយាយថាសំមួយសំលោកអើយចង់និយាយថាអត់ខ្នាញ់មិនបើចរកអញ្ចឹងអីវ៉ាន់នេះតែរងថ្ងៃហ្នឹងនិយាយថាចេះជ្រុលតមាត់បប៉ែតឲ្យបើថាអត់ធោសុទ្ធថា no មួយយើងទៀតនេះវិញឈុតគេអុជធូកនិយាយថាពាក់សិតវ៉ែនតាពាក់មួកអីទៀតឲ្យដោះចេញអុជធូកអីអត់ដោះទេលោកអើយមកសែនថ្ងៃនេះនិយាយថាមេចតុំមេចតុំឡៅកងឡៅម៉ាដឹងថាចៅខាងអាល្លឺម៉ង់មកលេងហ៎ ឡានបកមានខ្យល់ហើយមេឃទុំសទុំអត់សូវក្តៅទេបងប្អូនណានិយាយទៅមកល្មមហ្មងកំពុងតែប្រក់ភ្នោសុកសុកកលែកទៅគឺថាអូនហ្វីនឡៅស៊ីមជីយកទៅបាត់ជីម៉ូតូមួយណាគេ Tito, go high. ជីតូមួយគឺឲ្យបែបជើងចឹង But you និយាយទៅថ្ងៃនេះគឺថាទៅសែនពីកន្លែងឡៅកងឡៅម៉ាទាំងអស់គ្នាហ៎ហើយមិនបាច់និយាយទេនិយាយថាសាច់ញាតិទៅបងប្អូនហើយមិនដឹងថាណាគេខ្លះទេភ្លេចអស់លីងហើយសាច់ញាតិច្រើនពេកចឹងដឹងហៅថាមិនខ្លះទេហើយសិតតែបងប្អូនហើយសិត fan សេលីណាដែរនេះតែកុំមើលមុខកុំមើលចរិត idol និយាយថាអូគេប៉ះបានទេចឹងគួរយល់ហើយសូម្បីតែបងប្អូនខ្លួនឯងហ្នឹងតែសេលីណាអត់ស្គាល់ក៏មិនឲ្យប៉ះដែរបងហ្វីនគេឥឡូវ enjoy ជិះម៉ូតូដើរលេងនេះនិយាយថា slow ណាស់លោកអាងុយដេកអីផងតែអត់មាត់ទេនៅតែញឹមទៅក្រៅទៅអីចឹង slow ទេអត់តែមានអ្នកពោតែបើថាសាក់អត់អ្នកពោមកងាប់ហើយអូនហ្វីនបញ្ចេញរិតហ្មងតែឥឡូវដោយសារគេល្ងុយគេតែសំខាន់ណាស់អូនហ្វីនងុយគេណាតែម៉ែនេះឥឡូវជិះម៉ូតូទៅណាទៅណីទៅដែរនិយាយលេងនិយាយមានទៅណាបងប្អូនហើយមកសូត្រមុននៅភ្នោឡៅកងឡៅម៉ារបស់សេលីណាហ្នឹងណានិយាយពីថាណាត់ហ្វីនហ្វីនដល់ហើយនេះល្ងុយគេនេះល្ងុយគេឲ្យចេញក្រោមដងគឺអូនហ្វីនស្រួលណាស់នៅណាគេក៏បានដែរនិយាយថាតែងុយដេកគឺដេកហើយផឹកដោះគោហើយគឺដេកសូត្រមុនអីហើយនិយាយថាសាច់លីអូនហ្វីននេះដូចលោកត្រូវកែត្មងចាយើងសែនហើយអីហើយគឺថាទៅផ្ទះហើយអត់ហ៊ានជិះឡានទេដោយសារអូនហ្វីនពងដេកនៅក្នុងអាទិមើលទឹកចិត្ត។ ចិត្តម៉ែអ្នកសុកចិត្តរុញកូនពីភ្នំមកដល់ផ្ទះតែសំខាន់ហួសចិត្តត្រង់អីអត់បងប្អូនរុញវាមកដល់ផ្ទះហើយគឺវាបើកភ្នែកចងងវាងើបធ្វើមិនដឹងចឹងម៉ែនេះខំអត់ហ៊ានជិះឡានខ្លាចលើកឡើងឡានទៅកូនភ្ញាក់អស់។